នគិរីឯណោះវិញក្រុមការងាររបស់យើងគឺលោកបេសរីបានជម្រាបជូនព័ត៌មានតាក់ទងទៅនឹងអភិបាលរងខេត្តរតនគិរីបានលើកឡើងថាអាហារូបត្ថម្ភមានសារៈសំខាន់ណាស់សម្រាប់មាតានិងទារកដើម្បីពង្រឹងភាពធន់របស់គ្រួសារមានប្រសាសន៍បែបនេះនៅនៅក្នុងឱកាសបើកសិក្ខាសាលាតម្រង់ទិសដំណើរការគម្រោង 1000 ថ្ងៃដំបូងរបស់អង្គការ Plan ចាអាយដាមកិត្តិត្រីអភិបាលរងគណៈអភិបាលខេត្តរតនគិរីបានមានប្រសាសន៍បន្ថែមថាពង្រឹងភាពធន់របស់គ្រួសារតាមរយៈសន្តិសុខស្បៀងនិងអាហារូបត្ថម្ភសម្រាប់កុមារនិងស្ត្រីងាយរងគ្រោះក្នុងខេត្តរតនគិរីនៅថ្ងៃ 29 មករាឆ្នាំ 2021 នេះដោយនៅក្នុងនោះអាយដាមបានសង្កត់ធ្ងន់ទៅលើសន្តិសុខស្បៀងដែលជាអាហារូបត្ថម្ភសម្រាប់សុខុមាលភាពមាតានិងទារកដោយអាយដាមអំពាវនាវដល់អាជ្ញាធរមូលដ្ឋានឲ្យខិតខំជំរុញលើកកម្ពស់ការដាំដុះបន្លែតាមគ្រួសារដែលគ្មានសារធាតុគីមីនិងការបំបើកដោះដល់ទារកយ៉ាងហោចណាស់ឲ្យបានដល់អាយុ 2 ឆ្នាំឡើងទៅដើម្បីបញ្ឈប់នៅជំងឺក្រិនក្រេះរបស់កុមារលោកអភិបាលរងក៏បានថ្លែងអំណរគុណដល់អង្គការ Plan ដែលបានគិតគូរយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋក្នុងខេត្តរតនគិរីពិសេសបងប្អូនជនជាតិដើមភាគតិចហើយលោកក៏បានស្នើឲ្យពង្រីកគម្រោងឲ្យទូលំទូលាយនៅក្នុងខេត្តទាំងមូលលោកយីកំថានាយករងប្រចាំប្រទេសនៃអង្គការ Plan មានប្រសាសន៍ថាអត្រានៃកង្វះអាហារូបត្ថម្ភក្នុងខេត្តរតនគិរីជាពិសេសក្រុមជនជាតិដើមភាគតិចនៅតែមានអត្រាខ្ពស់បើធៀបទៅនឹងអត្រាថ្នាក់ជាតិលោកបន្តថាដើម្បីដោះស្រាយនៅបញ្ហានេះត្រូវតែកែលម្អសេវាសុខភាពលើកកម្ពស់ការបរិភោគអាហារការប្រើប្រាស់ទឹកស្អាតនិងលើកកម្ពស់សហគ្រាសខ្នាតតូចរបស់គ្រួសារចា៎សម្រាប់គ្រួសារ